មិនមែនខ្មោចទេយើងជាសៀវភៅគ្រប់គ្រងវិញ្ញាណព្រលឹង ឯងចង់ធ្វើអីយើងចា យើងមិនធ្វើអីឯងទេយើងចង់ប្រាប់ឯងថាឯងគឺជាម្ចាស់របស់យើងហើយឯងអាចបញ្ជាយើងឲ្យមនុស្សស្លាប់រស់ឡើងវិញបាន ណាពួកឯងយើងគិតថាខ្មោចឡោហើយវាយ ខ្មោចឡៅក្បាលឯងស្អីអាតាយើងគឺជាសៀវភៅគ្រប់គ្រងព្រលឹង អើយអាតាអើយស្គាល់ឈ្មោះឯងទៀតចោះបើសៀវភៅគ្រប់គ្រងព្រលឹងហើយមិនឲ្យស្គាល់មនុស្សវិញស្គាល់មកពិភពលោកនោះអឺមែនវ៉ៃរឿងធ្វើឲ្យមនុស្សរស់ឡើងវិញខ្ញុំដឹងហើយហើយចេះតែប៉ុណ្ណឹងឯងចា មិនអីទេយើងនឹងឲ្យកូនខ្មោចទៅឯងមួយវានឹងជួយឯងសម្រេចកិច្ចការដែលឯងឲ្យវាធ្វើ កូនខ្មោចមិនទៅ បាក់ សួស្តីមានអ្វីខ្ញុំជួយបានក ូនខ្មោចនេះវាប្រៀបដូចជាអ្នកស៊ើបអង្កេតនៅពេលដែលឯងចង់ដឹងអ្វីមួយឬក៏ឲ្យវាជួយអ្វីមួយវាអាចជួយបានហើយក៏អាចធ្វើឲ្យសត្វស្លាប់រស់ឡើងវិញបានផងដែរ ចុះអាចជួយឲ្យមនុស្សរស់ឡើងវិញបានទេសម្រាប់មនុស្សខ្ញុំមិនអាចជួយឲ្យរស់ឡើងវិញបានទេអាចជួយបានត្រឹមតែសត្វគ្រប់ប្រភេទទេបាទ មិនអីទេបើឯងចង់ឲ្យមនុស្សស្លាប់រស់ឡើងវិញឯងត្រូវតែហៅយើងចេញមក អអញ្ចឹងហ៎បាទឥឡូវយល់ហើយហើយឥឡូវយើងជឿហើយវើយហិចអឺបាត់កូនខ្មោចទៅណាហើយរោខ្ញុំមែន ថ្ងៃនេះត្រូវតែចាប់ឯងឲ្យបានឯងហ៊ានលួចសៀវភៅវេទមន្តសៀវភៅគ្រប់គ្រងព្រលឹងយើងទៅផងឯងមើលយកមកបាសឆែក GPS ចូល Google Map search មើលតិចមើលតើវាកំពុងតែនៅទីណា ទទួលបញ្ជា បាក់ ដូរទូរស័ព្ទថ្មីទៀតហ៎ ដូរថែមតិចតួចហ្នឹងអាអាមុនវាបែកអេក្រង់ អឺឆែកអីចឹង ណែរត់រឿងកូនខ្មោចរឿងសភៅវេទមន្តនេះត្រូវលាក់អាចកំបាំងវិញអត់ប្រាប់អ្នកណាណា OK យើងដឹងហើយមិនអីទេយើងមិនប្រាប់គេទេណែតាឯងយល់យើងនិយាយមិញហ៎ បាក់ ហើយតម្រាប់តាបេះបានណាឯងមិនຕົកចិត្តយ៉ាងមែនបើយើងចង់ប្រាប់គេណាយើងប្រាប់តាំងពីទានជិនវេទមន្តរបស់ឯងណាយើងក៏ទុកចិត្តឯងដែរតែប្រាប់ឲ្យចាំមកខ្លាចភ្លេចណែបេះប៉ុណ្ណឹងបានហើយកុំបេះច្រើនពេកយកមកសល់ចោលហ្នឹងឲ្យលឿនមកយើងស្រក់ទឹកមាត់ហើយវិញ OK ចាស់ទៅហើយទៅហើយ មិនได้ចាប់ GPS ឃើញទៅ រកឃើញហើយយមរាជ OK ទៅតាម location នោះ បាក់ អូយអូយអាតាអើយហល់មែនវ៉ៃណែអំបិលយកមកចុចជាមួយមកជូទៅតែដាក់ម្ទេសឲ្យហល់ខ្លាំងបានចុចទៅវាឆ្ងាញ់ហើយហើយហល់អេបើហល់មិនផឹកអ៊ីជីតាននោះអ៊ីជីតាននៅចិត្តខ្លួនតិចតិចផងនេះប៉ែវឡែវឡៅអ៊ីជីតានផឹកហើយគឺថាក្លិនប្រហើរឆ្ងាញ់ណែកុំភ្លេចមកកម្របដល់ផងវ៉ៃមានឱកាសឈ្នះរង្វាន់ទឹកប្រាក់រហូតដល់100លានរៀល បាក់ វីវហើយវីវហើយណែកូនខ្មោចវីវស្អីគេឥឡូវនេះយមរាជកំពុងតែធ្វើដំណើរមកទីនេះហើយគឺដើម្បីមកចាប់លោកម្ចាស់ហើយនឹងយកសៀវភៅគ្រប់គ្រងព្រលឹងទៅឋាននរកវិញថាម៉េចឲ្យយមរាជមកទេនេះ បាក់ ត្រូវហើយគឺយមរាជអើយលបល់យ៉នេះយមរាជញីអត់លេងមួយយមរាជទេណែពួកឯងបាច់ភ័យទេណែកូនខ្មោចតើមានរឿងអ្វីខ្ញុំជួយបានយើងដឹងថាយមរាជមករកយើងតាម Google Map តាម GPS អញ្ចឹងណាឯងត្រូវតែបង្កើតជាមួយនឹង fake location ណាបង្កើតទីតាំងคล้ายៗដាក់នៅកណ្ដាលសមុទ្រប៉ាស៊ីហ្វិកទទួលបញ្ជា 100លានរៀលអបអរសាទរអរសាទរម្ចាស់រង្វាន់100លានរៀលពីផ្សាយបៃតងលេខ1អ៊ីឈីតា អ៊ីឈីតាន់ចែកពិតចែកធំហើយច្រើនជាងមុន